ហើយកន្លែងម៉ូតូបាទហើយនឹងម៉ូតូបានមកគ្នាហើយបណ្ដាឡើយបរោះម្នាក់សង្ស័យថាបាក់ជើងប៉ុន្តែគាត់ទៅពេលទេបងប្អូនប្រិមត្តខ្ញុំបានឃើញណាកូរ៉ាណាអ្នកគ្រូថ្នាក់ចរាចរណ៍បងប្អូនប្រាប់ថាមកគ្នានឹងម្ដងៗមួយតើអស់ហ្មងកណៃទាំងអស់បាទទាំងអស់3កណៃ3កណៃ บ่ให้จุปูรถยนต์ได้กลับนี่គាត់บักบอลกึกกึกกึกลากึกตามม้าโตบกគ្នាต่อๆนี้โอ้ไปบูนแผ่ม้าโตนี่ไปบูนแผ่ม้าโตบ่เพิ่นโตគ្នាนั้นดอกปอดโปกึกบ่กึกเด้อบ่ให้จะគាត់เลื้อนน่ะส่วนเนี่ยตรงนั้นนั้นบาดโอ้จังจังเพียงตัวบกគ្នានี่มันซ่าโอ้จ๊ะนั้นบาดให้ล้านគាត់กึกโปกะนั้นบ่มาเลื้อนบ่គាត់มาบกไปบูนม้าโตแผ่ม้าโตนั้นจังគាត់กึกกึกตะเนี่ยลงกว่าบาดบาดแต่ในมื้อนี้ ហើយម៉ៅពីជើងមួយម៉ៅធំមួយដែលក្លែកមើលអានេះទៅបាទបុកគ្នាមួយទៀតដល់ឆ្លងផ្លូវបាទហ្នឹងហើយអបឋមដោយហាងលក់ទូរស័ព្ទដៃប្រេស៊ីដង់មានតិញលក់បងរំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងប្រេស៊ីដង់ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់ លោកខលហ្វាមបន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាមអេបដោយសុវត្ថិភាពនិងរហ័ស ទឹកមាត់ត្រជាកម្ម 18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាព បាទសូមលំអរកាយអនុញ្ញាតគោរពសម្ដេចអាដាមលោកជំទាវលោកស្រីប្រិមិត្តរបស់ព័ត៌មានទៅតាមយុជាទីមេត្រីបាទគណៈពេលនេះគឺមានករណីគ្រោះថ្នាក់ចរាចរណ៍រហូតទៅដល់3ករណីនៅនៅផ្លូវតែមួយបណ្ដាលឲ្យមានអ្នករងរបួសនិងរថយន្តក្លាប់មួយគ្រឿងផងដែរ ហើយករណីគ្រោះថ្នាក់ចរាចរណ៍ផ្សេងគ្នានេះគឺបានកាត់ឡើងនៅតាមបណ្ដោយផ្លូវបេតុងបាទ50ម៉ែត្រស្ថិតនៅក្នុងភូមិអនុលងកងចាស់សង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញគណៈវេលាម៉ោង 6:30 ព្រឹកត្រូវនឹងថ្ងៃទី 9 ខែកក្កដាឆ្នាំ 2021សូមប្រិមត្តទូរទស្សន៍អ្នកជន អញ្ជើញទស្សនាទិដ្ឋភាពទាំងស្រុងពីទីតាំងកន្លែងកាត់ហេតុទាំងអស់គ្នាបាទសូមអញ្ជើញបាទបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីនេះមានករណីរថយន្តកន្លាប់ផងម៉ូតូពីរគ្រឿងបុកគ្នាផងនៅតាមបណ្ដោយផ្លូវបេតុង 50ម៉ែត្រស្ថិតនៅក្នុងសង្កាត់ព្រៃសរខណ្ឌដង្កោរាជធានីភ្នំពេញគ្រោះបន្ទាន់មកដល់ហើយបាទហើយយើងមិនទាន់ដឹងថាជនរងគ្រោះបាទឡើងទៅលើរថយន្តដែរអត់ទេបងប្អូនប្រិមិត្តបាទសូមឥឡូវ
ម្នាក់សង្ស័យតបាក់ជើងប៉ុន្តែគាត់ទៅពេទ្យទេបងប្អូនប្រិយមិត្តបាទគណៈដែលមានរថយន្តពេទ្យមកដល់ហើយបាទឥឡូវនេះយើងមកមើលរថយន្តក្លាប់នេះតែម្ដងវិញបងប្អូនប្រិយមិត្តបាទបងប្អូនបានឃើញហេតុការណ៍ហ្នឹងទេបងពាក់ម៉ាស់ទេបងសុំទូតិចខ្ញុំបានឃើញណាស់ព្រោះថាអ្នកគ្រូថ្នាក់ចរាចរណ៍បងប្អូនប្រាប់ពួកថាមុខគ្នាក្នុងម្ដងនោះមួយតើអស់មានករណីទាំងអស់បាទតើ3ករណីមុខនៅកន្លែងតែមួយនឹង3ករណីបាទមួយករណីនឹងមុខពីព្រឹកមកតើបាទហើយឡាននឹងគាត់ពេចតួគាត់មកខាងបាទគាត់មកត្រង់ជាន់ម៉ូតូដល់4 5ម៉ូតូនោះបាទនឹងនឹងជានឹងបាទចាស់ឡាននឹងបាទហើយដល់ហើយករណីមួយនោះវាឡាយងាកមើលមួយអាមួយឆ្លងផ្លូវមកបុកទៀតបាទឡាយងាកមើលបុកហ្នឹងបាទឡានក្លាប់ឡានក្លាប់នេះបាទបាទបាទហើយអញ្ចឹងរថយន្ត3ករណីអស់បាទហើយចំពោះរថយន្តដែលក្លាប់នេះគាត់បើកបងគាត់ពេចឡានគាត់ពេចតែម៉ូតូបុកគ្នាទៅទៅនេះអូ3 4 5ម៉ូតូអូ3 4 5ម៉ូតូបាទពីកគ្នាហ្នឹងដល់គាត់ពោពេចបោកពេចទៅប្រហែលជាគាត់លឿនណាស់ព្រោះតែកងឡានហ្នឹងបាទអូអញ្ចឹងគេបើយើងតែប្រឹងទៅមែនអល់ដីណាបាទនេះច្បាស់ហើយនេះគាត់តែបានឃើញហេតុការណ៍3ករណីតែម្ដងបាទបាទព្រឹកនេះបាទមកព្រឹកនេះគឺ3ករណីបាទពួកគ្នានៅនេះមិនសើពួកអង្កហ្នឹងបាទបាទហើយឡានហ្នឹងគាត់ទឹកពួកអង្កហ្នឹងបើមកលឿនបើគាត់មកបុក3 4ម៉ូតូ5ម៉ូតូនោះចាដល់អញ្ចឹងគាត់ទឹកកិច្ចត្រាក់ក្នុងគាត់បាទដល់ករណីមួយអាហ្នឹងករណីមួយនោះគឺឡានមកពីជើងមួយមកដងមួយតែកលែកមើលអានេះទៅបាទបុកគ្រាមួយទៀតដើរឆ្លងផ្លូវបាទហ្នឹងហើយបាទករណីទៅហើយករណីនេះនៅទីតាំងកើតហើយនេះនៅភូមិអីដែរនៅភូមិលំកកចាស់ភូមិលំកកចាស់ពីមទៅគ្នាហ្នឹងហើយបាទហើយហ្នឹងភូមិពីមណាបាទលំកកចាស់និងពីមទៅគ្នាបាទភូមិពីមនៅកាត់បៃតងខាងកៅរិទ្ធិនេះពេញហ្នឹងបាទហើយករណីនេះកើតឡើងតាំងម៉ោងបានម៉ែ
cắt mà không mua cái lá mua cái lá mà anh bơ lên nè chẳng bây cả đằng này không hãy tìm mua cái này cái bông cái này tìm mua bốc kia kia năng thầy bà kia năng tay bà toàn con cái kia bà toàn bà ở quân bông bác bác bông bây mất tù tên này chân chân tìm mít rấy tôi chờ bác bông bà này chỉ ra bây cả đằng này bà môn phê cả hai năng cư rụt dân đặc tất cả bò rửa sốt khẳng lưu ní quạt bàn khơi mà tố bàn bốc nia rồi đốt rồi nay bà phí bày cướng bà hai quạt bà kích kích cháu cò rê cho cốt bà cả lắp bà lẹ ngon bà lại ní tèm đòn hai mùi cả rồi nay tiết mà tố bà xong lắp bà lại à nghiệp mơ à lan cả lắp nâng tố bốc nia mùi cả rồi nay tiết phí cả rồi nay cư tập ốc bây cả rồi nay bà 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 dương mình toàn do rung dân tui và cặp phong tay mà đó làm bay thuê cả tui và rung dân hàng lớn đi do tranh phong đai bà ôm rung dân đi dạng mấy đây dương dạng từ tập tốc rồi có cô đã trồng hun con bình bà tôi mới có ba coi đấy ở ba coi hun mua cho mua con tăng lên bà hun mang đi. Chơi của mai của lý của ba bay cả nấy nơi là mà đông nhân ngó tụi đó thì ấy bà là đi rút dân khẳng lưu đi tra ban là tui và dọc chân bị nông tật và lại thấy có hồ là bây mật tu tiên là cái chân bạn bắt bóp ôn bây mật tu tiên là cái chân chứ tìm mệt trái đại lục bàn nâng công phung tại thuê ca tu sân à rô cạp sai tu al bì ổng gặp hiếp xa bò rì miên được tham nhu đại miên nạc nhóm bát lục vị chất thuê sạc đại rì ca cả rần này cụ thân ạ chả ra cho mô tô bọc nia bì cả rần này nâng rụt dân cả lắp mùi cả rần này nâu chùm nách cát hai tay mùi khẳng lớn ý dược nhóm xong thay lại nhóm nọ côn chùm phu bây mật đại bàn chùm nai bê vì lia đo miên nằm lái chô vừa ca tu sân à rô cạp sai tu al ពីអង្គភាពយើងខ្ញុំរាល់កំហុសកុសឆ្គងដោយកាយវិការពាក្យសម្ដីត្រង់ណាមិនសមរម្យណាមួយសូមប្រិមិត្តមេត្តាខន្តីនិងអភ័យទោសដល់យើងខ្ញុំផងនិងសូមជូនពរបងប្អូនប្រិមិត្តទូទាំងជនសូមឲ្យបានជួបប្រទះតែនឹងសេចក្តីសុខគ្រប់ប្រការកុំបីឃ្លៀងឃ្លាតឡើយសូមអរគុណសូមអរគុណបាទអបឋមដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកកែផ្កាយមាសមានលោកកែនិងចង្ក្រានកែគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី